ដរស់រវើជាច្រើនឆ្នាំមកហើយនារីដែលមានស្បែកសស្អាតគឺជាជាលើក្រែមបដោពណ៌ស្បែកឲ្យសរីធីគុណភាពល្អផ្ដាច់គេមិនប៉ះពាល់សុខភាពស្បែកជំនួសឲ្យស្បែកសរលោងអាចដូចទេពធីតាឥឡូវនេះក្រែមបដោពណ៌ស្បែករីធីផ្លាស់ប្ដូរការរចនាទាំងប្រអប់ខាងក្រៅនិងដបខាងក្នុងរីធីប្រអប់ថ្មីរូបរាងថ្មីគុណភាពល្អដូចដើមសូមចំណាំហើយសាកសួរឲ្យបានច្បាស់ជាវិញពេញច្រឡំផលិតផលគ្មានគុណភាពរីធីស្រស់ស្អាតលើពីការរំពឹងទុកអូន